អូកណាពិតជាមានចិត្តអំភើបរីករាយមែនតែនដែលបានមកថ្វាយគុំព្រះអង្គផ្ទាល់ហើយការដែលបានមកថ្វាយគុំព្រះអង្គផ្ទាល់នេះគឺក៏ដោយសារម្ចាស់ភេកបងខាងខ្លាសហើយខ្ញុំធ្លាប់ទៅដល់ពោធិសាត់2ឆ្នាំមុនដែលបានជួបព្រះភ័ក្រអញ្ចឹងកណាមានសំណួរ3សំណួរទី1ចង់ទូសួរថាមង្គលភ្ញាក់ផ្អើលមានប្រមាណព្រះអង្គហើយអ្វីខ្លះចុះសូមព្រះអង្គជួយឲ្យកណាបានដឹងផងហើយពុទ្ធបរិស័ទដឹងផងទី2ធ្លាប់ឮថាពាក្យថាអារាមធាត់វត្តស្គមតើមានន័យដូចម្ដេចព្រះអង្គអារាមធាត់វត្តស្គមបាទកណារាមធាត់វត្តស្គមហើយសំណួរទី3រៀងវែងបន្តិចកណាធ្លាប់ឮចាស់ចាស់និយាយថាបើចង់មានជួយអង្គចង់ក្រឲ្យជួយឡានចាស់ដល់ក្រោយមកថ្មីថ្មីឮអាចារ្យនៅខាងស្រុកខ្ញុំក៏ថាបើចង់មានឲ្យជួយកតួចង់ធ្លាក់នរោឲ្យធ្វើអាចារ្យអញ្ចឹងកណាបានដេញសួរគាត់ទៅគាត់ថាអាចដែរវាមិនមែនសើធ្លាក់នរោទេអាចថានឹងជាត្រូវខុសកណាថាតាមគាត់ដែរតែអាចារ្យដែលដឹកនាំប៉ុនដូចជាប៉ុនពិស្ដា7ចប់អីហ្នឹងឬក៏ប៉ុនដែលពាក់ព័ន្ធនឹងមង្គលញាក់បាលហ្នឹងឬក៏ស្រោចដឹកស្រោចអីហ្នឹងសុទ្ធតែអាចារ្យហ្នឹងសើធ្លាក់នរោហើយនេះកណាអត់ដឹងទេនឹងគាត់ចង់ទូសួរព្រះអង្គឲ្យច្បាស់អីទី4ចង់ចូលរួមចូលរួមមួយទៀតនេះមិនមែនជាសំណួរជាសំណូមពរហើយដែលបងខាងម្ចាស់ក្រុមហ៊ុនគាត់បានធ្វើហើយគាត់បានធ្វើបង្កើតជាកម្មវិធីស្ដាប់ធម៌ទានស្ដាប់ធម៌ទេសនាដែលជាគេហៅធម៌មៈធម៌សកឆាអញ្ចឹងខ្ញុំកណាអរគុណមែនតើបានមកចូលរួមក្នុងកម្មវិធីនេះអត់ដែលស្គាល់គាត់សោះអត់ដែលស្គាល់ផ្ទះហ្នឹងសោះតែបានមកចូលរួមកណាអរគុណព្រះអង្គមានអីចាំបន្តមកទៀតបើសិនជាមានពាក្យដែលបងលើកមកហ្នឹងវាសិតតែមនុស្សអង្គុយឆ្នៃហ្នឹងហើយបើបកស្រាយក៏វាខុសគ្នាវាមិនមែនជាសច្ចធម៌ទេពាក្យសុភាសិតបុរាណឬក៏ពាក្យស្លោកហ្នឹងគឺមនុស្សគុណគូចេញជាមើលទៅតំណងទៅថាទៅវាត្រូវភាកច្រើនដូចជាអារាមធាត់វត្តស្គមអារាមកន្លែងហ្នឹងអាចសំដៅទៅដល់ស្អីដែលយើងមើលឃើញមើលទៅស្គុះស្គីរីចការកសាងគាត់សាលាវិហារហ្នឹងវារីចដល់វត្តស្គមហ្នឹងមិនមែនវត្តដែលយើងមើលឃើញគឺវត្តប្រតិបត្តិណាកិច្ចប្រព្រឹត្តប្រតិបត្តិធម៌នឹងវាខ្សត់ខ្សោយការយល់ដឹងនឹងវាខ្សត់ខ្សោយកិច្ចប្រតិបត្តិពធរនឹងវាស្គមមានន័យថាវាអត់សូវមានគេនាំគ្នាធ្វើតវត្តការសិក្សាធម៌បដិបត្តិធម៌ដើម្បីសេចក្តីសុខសេចក្តីចម្រើនមែនទេនឹងវាអត់វាទៅជាសឹងថាអត់ទេបើថាស្គមទៅមិនតន់ថាអត់ទេថាស្គមហ្មងទេមិនតន់ថាងាប់ទេនឹងវានៅមានខ្លះហ្នឹងហើយមើលទៅអារាមពហិយក៏ធំគាត់ក៏ធំសាលាក៏ធំប៉ុន្តែចូលទៅក្នុងនោះឆ្លោះតែគ្នាយូនកាលណាឆ្លោះតែគ្នា
មិនឆ្លោះទៅយើងហ្នឹងទេទៅអូស្ត្រាលីទៅអាមេរិកកាំងឆ្លោះទៅគ្នាមិនវត្តឆ្លោះគ្នាទេមនុស្សទៅវត្តហ្នឹងឆ្លោះគ្នាហ្នឹងហើយអញ្ចឹងបានលោកប្អូនហ្មងលោកទេទៅសួរអាត្មាថានៅអូស្ត្រាលីហ្នឹងមានវត្តណាអត់ឆ្លោះគ្នាអត់ព្រោះលោកដើរទៅអឺរ៉ុបដើរទៅអាមេរិកកាំងលឺតែឆ្លោះគ្នាអាត្មាថាមាននៅវត្តកណានៅហ្នឹងអត់មានទេអាត្មានៅហ្នឹងអត់មានឆ្លោះគ្នាទេបានជាមិនឆ្លោះគ្នាព្រោះអត់មានអ្នកឆ្លោះជាមួយអាត្មានៅម្នាក់ឯងហ្នឹងហើយប៉ុន្តែខំតែមើលខំញាតិញោមខំធ្វើមួយឆ្នាំនឹងរីលុយធ្វើវត្តនឹងតែខំមែនតើប៉ុន្តែអាកិច្ចប្រតិបត្តិដែលជាវត្ថុបំណងរបស់ព្រះពុទ្ធនេះហៅថាវត្តប្រតិបត្តិហ្នឹងវាស្គមវាអត់សូវមានម្ល៉េះដល់តែមនុស្សវាខ្វះការងារអភិវឌ្ឍខាងក្នុងអភិវឌ្ឍតែរបស់ខាងក្រៅហើយវត្តដំបូងអត់តាន់មានលុយមានកាក់ច្រើនអត់តាន់ឆ្លោះគ្នាទេជាមើលតែមានគេយកលុយច្រើនហ្នឹងចែកលុយគ្នាមិនត្រូវតាំងឆ្លោះគ្នាហើយចំណាំមើលចំណាំមើលចែកផលប្រយោជន៍លែងត្រូវប៉ិនអាដំបូងអូកាត់អីគេថាដាច់ក្បាលតក្បាលដាច់កន្ទុយតកន្ទុយប្រឹងដំបូងហ្នឹងប៉ិនដល់ពេលវត្តហ្នឹងចាប់ដើមមានហាងឆេងចាប់ដើមមានគេចូលចាប់ដើមយកលុយមកច្រើនតាំងអាណាអ្នកកាន់ណាអ្នកទុកណាអ្នកចាយពីព្រោះអីជើងកៅទៅទិញរបស់កសាងវាមានអាកុំចុងអញ្ចឹងអាកុំចុងហ្នឹងឆ្លោះគ្នាអាហ្នឹងចុះទៅទិញឧទាហរណ៍ថាទៅសិម៉ង់ប្រមាណតោនអញ្ចឹងទៅអ្នកលក់គេឲ្យខ្លះមកគាត់មិនទៅលុយវត្តទេក៏ប៉ុន្តែគេបានអាកុំចុងហ្នឹងមិនស្រួលទេណាអាហ្នឹងមែនទេនៅអាហ្នឹងវាពាក់ព័ន្ធនឹងចំនួនមួយទៀតថាចង់មានជួយកតួចង់ធ្លាក់នរឲ្យធ្វើអាចារ្យហ្នឹងប៉ុន្តែពាក្យអាចារ្យយើងក្តោបនេះអត់អស់ទេអាចារ្យធាតពិតប្រែថាគ្រូដូចប្រសងយើងពីដើមពាក្យថាអាចារ្យហ្នឹងមិនមែនកុហកទេគឺជាប្រសងដែលយើងដែលលើអាចារ្យហែមជីវអាចារ្យហែមជីវហ្នឹងមិនមែនដល់សឹកបានគេហៅអាចារ្យទេគឺគេហៅជាលោកហ្នឹងពួកអ្នកបួសត្រូវមាន2ដែលជាគ្រូធំធំឧបជាហើយនឹងអាចារ្យឧបជាអ្នកបំបួសហើយអាចារ្យហ្នឹងអ្នកបរៀនដែលជាលោកដូចគ្នាហ្នឹងណាអាចារ្យហ្នឹងជាលោកទេតែជាគ្រូនិយាយនេះមែនទៅអាចារ្យប្រែថា teacher ប្រែថាគ្រូអ្នកបរៀនបញ្ញាឥឡូវយើងខ្លាចឯអាចារ្យឡើងជាលោកហើយកោះអ្នកណប់ដឹកនាំធ្វើបន់នេះហ្នឹងហៅថាអាចារ្យវិញអញ្ចឹងអ្នកបកកើតពាក្យហ្នឹងអាត្មាគិតថាមិនមែនកើតតាំងពីដើមទេបើពីដើមអាត្មាគិតថាអត់មានឯពាក្យហ្នឹងពីព្រោះពីដើមពាក្យថាអាចារ្យគឺលោកសង្ឃប្រែថាគ្រូបរៀនហ្នឹងគ្រូបរៀនធ្លាក់នរុអីលោកយកបេះដូងលោកធ្វើបរៀនហ្នឹងហ្នឹងហើយអពាក្យខ្លះទៀតជាពាក្យអាចារ្យហ្នឹងជានៃធៀបក្នុងធម៌ដូចជាចង់ចេះឲ្យសម្លាប់អាចារ្យចង់បានផ្លែផ្កាឲ្យយកភ្លើងដុតគល់អាចារ្យក្នុងទីហ្នឹងមិនមនុស្សទេសំដៅទៅដល់ធម៌អាក្រក់ដែលវាដឹកនាំចិត្តយើងឲ្យគិតខុសឲ្យធ្វើខុសណាអាចារ្យក្នុងទីនេះគឺអាចារ្យ3អ្នកហ្នឹងគឺអាចារ្យទឹកអាចារ្យតនអាចារ្យមានទឹកនឹងទិដ្ឋិមិច្ឆាទិដ្ឋិដែលឲ្យយើងគិតខុសនឹងអាចារ្យនឹងដឹកនាំទៅធ្វើតែខុសនៅក្នុងចិត្តរបស់យើងហ៎អាហើយអតននឹងតនអាហាការជាប់ជាពាក់លោភលន់នៃនោះហើយមួយទៀតមានអ្នកអាមានអ្នកការតម្កើងខ្លួនការវ័យរឹកអានឹងមិនងាយទទួលចំណេះបានទេដោយសារយើងវាលើខ្លួនហ៎រឹងតឹងអញ្ចឹងទៅគេទូនមានអត់បានអញ្ចឹងមនុស្សណាដែលសម្បូរដោយតនអាហាដោយទិដ្ឋិដោយមាននេះដែលតួអាចារ្យខូចនៅក្នុងខ្លួននឹងអាហ្នឹងដែលនៅក្នុងន័យថាចង់ចេះឲ្យសម្លាប់អាចារ្យហ្នឹង
ចង់បានផ្លែផ្កាយកភ្លើងដុតគល់មិនមែនទៅដុតគល់ព្រៃឈើទេឫសគល់របស់អកុសលលោភៈមូលណាឃើញទេលោភៈដែលជាមូលទោសៈមោហៈការខឹងក្រោធការលោភលន់ការវែងល្ងងហ្នឹងឲ្យដុតអាធោះ3នឹងចោលដែលជាឫសគល់នៃអកុសលដូចមកថាអញ្ចឹងបានសរុបមកថាពាក្យស្លោកឬក៏ពាក្យគិតជាជាសុភាសិតឬក៏ជាពាក្យស្លោកហ្នឹងមនុស្សអង្គុយស្ងប់អញ្ចឹងស្ដាប់អាត្មានិយាយថ្ងៃហ្នឹងអាចអញ្ចឹងថ្ងៃក្រោយអ្នកផ្សេងបកអាចផ្សេងពីហ្នឹងហ្នឹងហើយតាមគំនិតប្រាជ្ញារបស់មនុស្សយល់អញ្ចឹងណាវាមិនប្រកាសទេវាអត់មានជាច្បាប់ជាក្បួនអីឲ្យប្រកាសកែម្បានទេអាហ្នឹងអញ្ចឹងមិនម្ដងលឺចេះម្ដងលឺចុះអាហ្នឹងគេថែមអញ្ចឹងបាទដូចអីកុំពុតស្រដៅកុំបដៅមនុស្សចាស់ខ្លះគេមិនថាអញ្ចឹងកុំពុតស្រឡៅកុំបដៅមនុស្សខូចបើមនុស្សខូចខ្លះបដៅទៅបានដែរតាវាអត់ក្តោបទាំងអស់ទេជាងកាលហ្នឹងហើយអីស្អីមួយទៀតអស់ហើយមួយទៀតឯមួយទៀតអីគេចង់មានឲ្យជួយអង្គចង់ក្រឲ្យជួយឡានអាហ្នឹងវាអាចត្រូវដែរជួយឡានចាស់ទិញមកមើលតែជំងឺនឹងឲ្យដងកកគេត្រូវការស៊ីងាយថាលក់មិនដាច់ទេមែនទេណាជាងកាននៃត្រង់ណាហ្នឹងប៉ិនគេបកទៅមិនទៀតស្មាមិនសូវដឹងហ្នឹងឲ្យឲ្យកាហ្នឹងកណ្ដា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 ថ្មៃគុំម្ដងទៀតតើកណ្ដាចង់បន្តបញ្ជាក់បន្ថែមសំណួរចុងក្រោយនឹងតិចថាពាក្យចាស់ថាចង់មានឲ្យជួយអង្គចង់ក្រឲ្យជួយឡានចាស់ហ្នឹងពាក្យចាស់ហើយកណាទៀងទៅសភាសិតថ្មីហ្នឹងมันមានអ្នកប្រាជ្ញណាទេតាអាចារ្យនៅស្រុកខ្ញុំក៏តែងថាចង់មានជួយកតួចង់ធ្លាក់អនុរុឲ្យធ្វើអាចារ្យប៉ុន្តែមិនមែនអាចារ្យទាំងអស់សូវតែធ្លាក់អនុរុទេគាត់ថាអាចារ្យខ្លះដែលដឹកនាំកម្មវិធីបុណ្យបែបមង្គលញាក់ផ្អើលមានអឺនឹកឃើញពុស្នាអំពើចប់អីហ្នឹងហ្នឹងហើយឆាកបាំងស្គលឬក៏ស្រោចទឹកដាក់អីចងខ្សែសីមាហ្នឹងតើពិតមែនអត់ធ្លាក់អនុរុមែនអត់លោកអាចារ្យបែបយ៉ាងណាណាអរគុណបងអឺតើកាលណាដឹកនាំខុសវាមិនមែនវែងតែឯងទេវានាំឲ្យគេវងវែងដែរការដឹកនាំគេខុសហ่ะវាសាហាវជាងយើងទៅប្លន់ផ្ទះគាត់ទៅទៀតសំបីតើលោកសង្ឃនេះកាលណាពាក្យណាប្រពុតអត់សំដែងថាប្រពុតសំដែងប្រពុតត្រាស់ថាប្រពុតអត់ត្រាស់នាំគេឲ្យខុសចាកកន្លងធัวពិតហ្នឹងណាអានឹងខ្លួនឯងក៏ជួយខ្លួនឯងមិនបានទេមិនដឹងថាទៅជួយពីណាដែរពីព្រោះអ្នកដឹកនាំគេមិនខុសពីបើកយន្តហោះណាដូចអាត្មាមកអញ្ចឹងនៅលើយន្តហោះមួយហ្នឹងយើងអត់មានជំរើសទេបើតកង់យន្តហោះគាត់សម្រុកចិត្តថាទៅបុកភ្នំគឺយើងទៅហ៎មែនទេហើយអាត្មាឃើញអញ្ចឹងញាតិញោមយើងពុទ្ធបរិស័ទខ្មែរយើងដល់ច្រើនគាត់ចូលចិត្តធ្វើពិធីបុណ្យរាល់ថ្ងៃហ្នឹងណាដោយគាត់យល់ថាបុណ្យហ្នឹងវាបានសុខចេះហើយគាត់ដាក់សេចក្តីទុកចិត្តលើអាចារ្យអ្នកដឹកនាំហ្នឹងតែម្ដងហើយមិនសូវមានកម្មវិធីដែលយើងមកជួបជុំគ្នាហើយយើងសាកសួរបញ្ហាអញ្ចឹងឯងយើងអត់សូវមានទេច្រើនថាដល់កម្មវិធីមាសការដល់កម្មវិធីសំសិលដល់កម្មវិធីស្ដាប់លោកសូត្រដល់កម្មវិធីទេសនាលោកទេចប់ទៅទៅយល់មិនយល់ហើយទៅឃើញទេដល់អញ្ចឹងទៅមិនមែនជាកម្មវិធីដែលធ្វើឲ្យកើតបញ្ញាទេព
្រៀបទៅចាញ់គេធ្វើសិក្ខាសាលាខាងក្រៅមែនទេសិក្ខាសាលាខាងក្រៅជួនកាលគេនិយាយពីការរស់ស៊ីនិយាយពីភាពជោគជ័យនិយាយពីការផ្ដល់កម្លាំងក្នុងការធ្វើចំនួនគេទទួលបានចំណេះច្រើនហ្នឹងអីឯងខ្ញុំពិធីតាំងពីថ្ងៃអាសីលទៅសូត្រមន្តមកយប់ហើយចាក់បាសមកយប់ទៀតព្រឹកឡើងមកព្រឹកទៀតឬតងងងមេក្រូមិនដឹងទទួលស្អីបានហ្នឹងហ្នឹងតែអាត្មាចេះតែនិយាយជាខឹងហ្នឹងប៉ុន្តែបើខ្លាចខឹងមិននិយាយទេនឹងនិយាយយ៉ាងឯងថាពិធីទាំងអស់ហ្នឹងដែលធ្វើឲ្យយើងយល់ច្រឡំថានៅក្នុងពិធីនឹងឯងជាតួពុទ្ធសាសនាមែនទេព្រះពុទ្ធត្រាស់ឲ្យភិក្ខុនេះមានការងារតិចហៅថាអបកិច្ចកុំឲ្យរវល់ជាមួយនឹងអាអញ្ចឹងនឹងច្រើនពេកឲ្យមករវល់ការសិក្សារៀនសូត្រនិងការវឹកហាត់ប្រតិបត្តិអភិវឌ្ឍចិត្តគំនិតរបស់យើងនេះទេដែលជាមាគ៌ារបស់ព្រះសម្មាសម្ពុទ្ធហើយសួរថាមង្គលមានប្រមាណប្រភេទបើតាមប្រវត្តិមង្គលសូត្រមង្គលនឹងមាន3មានទិដ្ឋិមង្គលមានសុតមង្គលនិងមុតមង្គលអ្វីដែលឃើញហើយគិតថាវាអញ្ចេះដូចយើងឃើញស្អីដែលมันស្រួលដូចឃើញដីប្រេះឬក៏ឃើញចិញ្ចក់កន្ទុយពីរឬក៏ឃើញស្អីតាមរយៈភ្នែកហ្នឹងអាហ្នឹងហៅថាទិដ្ឋិមង្គលអាហ្នឹងផ្នែកអាក្រក់ហើយបើឃើញផ្នែកល្អឃើញនេះឃើញនោះយើងថាអូឃើញអញ្ចឹងមានសេរីសួស្តីអាហ្នឹងមង្គលខុសដែរខុសដូចគ្នាតាមតាជាជួនកាលឬសัตว์អីល្ងាវខុសរដូវកាលសំឡេងអីមិនសូវស្រួលយើងគិតថាចង្រៃឬក៏ថាយើងក្រោកឡើងឮស្អីដែលល្អល្អយើងថាជាមង្គលសេរីសួស្តីអាហ្នឹងសិតតែមង្គលភ្ញាក់ផ្អើលមួយទៀតមុតមង្គលវាពាក់ព័ន្ធនឹងផ្លូវច្មុះផ្លូវមាត់ផ្លូវកាយហ្នឹងឯងណាដែរតាមច្មុះដូចនៅស្ងៀមស្ងៀមធំក្លិនអីដូចធំក្លិនធូបដូចធំក្លិនអីតាំងគិតអីថ្ងៃនេះទៅក៏អូបធូបទំព្រឹកមកសង្ស័យតែស្អីទេអាហ្នឹងហៅថាមុតមង្គលសរុបមកមានប៉ុណ្ណឹងប៉ុន្តែនិយាយទៅបើប្របាក់ហៅពេកប្របាក់ហៅទៅអាណាទិដ្ឋៈអាណាសុតៈអាណាមុតៈមិនបាច់រាប់ទេថាស្អីក៏ដោយឲ្យតែប្រះចាក់ហេតុផលសុទ្ធតែជារឿងមង្គលខុសទាំងអស់អញ្ចឹងណាទៅព្រះអង្គសរុបមង្គលដែលត្រូវប្រព្រឹត្តមាន38ប្រការដែលមិនចាត់ចូលនៅក្នុងមង្គលទាំងអស់ហ្នឹងណាមង្គលតាំងពីការសែបគប់ទៅត្រូវសែបគប់មនុស្សបែបណារៀបចំជីវិតយើងរាល់ថ្ងៃនឹងរហូតដល់ចុងក្រោយចិត្តដែលមិនញាប់ញ័រពាក់ព័ន្ធនឹងការយល់ដឹងនិងការគោរពប្រតិបត្តិខ្លួនឯងចាប់បានទេចឹងមួយទៀតកណាជាចុងក្រោយមិនមានជាសំណួរទេតែជាសំណូមពរកណាសុំសំណូមពរព្រះអង្គក៏ដូចជាបងប្រុសបងស្រីដែលជាម្ចាស់ដើមបុណ្យនៅថ្ងៃនេះចាស់បានបង្កើតកម្មវិធីធម្មសាកឆានឹងកណាសូមលើកចិត្តព្រះអង្គក៏ដូចជាបងប្រុសបងស្រីសូមឲ្យបន្តការធ្វើកម្មវិធីនឹងបន្តទៀតហើយខ្ញុំចូលចិត្តមែនទែនកម្មវិធីអញ្ចឹងហើយខ្ញុំធ្លាប់ចូលរួមសូមបន្តិចខ្ញុំធ្លាប់ចូលរួមកម្មវិធីបុណ្យសពពេលដែលចប់បុណ្យហើយមានតែអ្នកផាត់ហើយនិងអ្នកលេងអ្នកធម្មសាកឆាទៅផ្ទះអស់អត់មានតែអ្នកផឹកសំបីតែកូនម្ចាស់ខ្មោចហ្នឹងក៏ម្ចាស់សពហ្នឹងក៏ផឹកដែរផឹកតស្វឹងដេកបាត់អត់នៅកដសពឪអីខ្ញុំនេះបងប្អូនទៅកដទៅភ្លឺអញ្ចឹងទៅអត់អីអាអ្នកផឹកសវោសាច់ខ្លែមអាអ្នកចែកធွာរហូតតែផឹកអត់បាន
មិនថ្លៃអីតែប៉ាន់ហ្នឹងទេដែលអ្នកអាហ្នឹងវាខ្ញុំកណាឆ្លងកាត់រាប់រយប៉ុនទៅដើរប៉ុនសពបាទកណាអឺសុកវិញសើសុកស្រែសមោបងស្រែសតង្ការតង្ការដាក់ឲ្យផឹកសាច់ខ្លែមចេះខ្វះទេហើយធំសាកាឆាអត់មានទេចាស់ចាស់ទៅផ្ទះអស់អើយឈឺចង្កេះអើយចាស់ចុះអស់ចាស់ហើយលវលអស់ទៅអស់អត់មានអ្នកបង្កើតកម្មវិធីធំសាកាឆាបងអ្នកលេងឲ្យអ្នកផឹកសមោបងកម្មវិធីប៉ុនអញ្ចឹងកណាននេះជាសំណពរទេបងអរគុណបងខ្ញុំកណាសូមថ្វាយបង្គំព្រះអង្គគ្រូខ្ញុំកណាបានស្ដាប់ធម៌ព្រះអង្គអឺដំបូងអឺប្រហែលថា4ឆ្នាំតែបើច្បាស់មែនទែន3ឆ្នាំហើយអឺខ្ញុំកណាបានតាំងវិបានព្រះអង្គបកស្រាយពយលធម៌ទៅខ្ញុំកណាអាចមានខ្លួនឯងជាទីពឹងដោយសារតែព្រះអង្គជួយបកស្រាយហើយពីមុនខ្ញុំកណាជាមនុស្សម្នាក់ស្មុកច្រើនគេងអត់លក់បេបបបញ្ហាច្រើនពេកដើរចេញអត់រួចដល់ពេលបានជួបធម៌ព្រះអង្គទៅខ្ញុំកណាលែងអញ្ចឹងដោះទុកខ្លួនឯងរួចហើយដល់ពេលឃើញគេចិត្តខ្លួនមានទុកចេះចង់ជួយគេអញ្ចឹងតែមើលដែរមើលបុគ្គលជួយបានអត់បើជួយអត់បានក៏ហ៊ានលូកដែរសពថ្ងៃខ្ញុំកណាដល់ពេលតាម្នាក់ឯងអញ្ចឹងរៀងខុសគេបន្តិចនៅក្នុងទីផ្សារក្បែរខ្លួនគេចូលចិត្តតែនិយាយពាក្យអសរោះនិងញ៉ាំស្រាតែខ្ញុំកណាតែឯងអញ្ចឹងអត់មានដូចអត់ញៀតកថាបានតែខ្ញុំកណាអត់កើតទុកពីមុនរៀងខ្វល់តិចដែរចេះគិតថាថ្ងៃណាមួយខ្យល់កោយទៅសង្សារមានណាជួយតែមានអារម្មណ៍ថាអត់ទេបើខ្លួនឯងច្បាស់ដើរទៅមុខអត់ខ្វល់ពេលណាពេលហ្នឹងសង្ខារអត់ទៀងអញ្ចឹងថ្ងៃនេះខ្ញុំកណាមកនេះដោយភពសំណាងមិនគិតស្មានថាបានជួបព្រះអង្គដោយផ្ទាល់សូមអរគុណព្រះអង្គហើយខ្ញុំកណាប្រាប់ខ្លួនឯងថាខ្ញុំជាសិស្សរបស់ព្រះអង្គហើយខ្ញុំកណាចង់ប្រកេនសំណួរតែម្ដងព្រះអង្គអើយរាល់ថ្ងៃដែលសារខ្លួនឯងយល់អ្នកចិត្តខ្លួនអត់យល់ដល់ពេលអញ្ចឹងចង់ជួយគេតែគិតថាត្រូវការពេលវេលាតែរឿងពិបាកបាក់ខ្លាំងដោយសារក៏អត់បើកចិត្តឲ្យទលាយមានពាក្យមួយគេថាអឺមិត្តអាចខ្លាចជាសង្សារសង្សារមិនអាយមកអាចខ្លាចជាមិត្តទេហើយប្តីប្រពន្ធអញ្ចឹងដែរបើជាប្តីប្រពន្ធមានបញ្ហាធំរហូតដល់ទៅមុខអត់រួចតែយើងចង់បញ្ចប់បញ្ហាដោយថាក៏អត់បើកចិត្តទេតែយើងដោះខ្លួនឯងបានយើងអត់ដឹងថាទៅទៀតអត់រួចតែអត់ចង់ខឹងគ្នាគុំគួននេះចង់រក្សាទំនាក់ទំនងថាល្អមួយអាចរក្សាទឹកចិត្តក្មេងៗនិងចាស់ចាស់តែយើងធ្វើបានយើងអត់មានខឹងគាត់អត់មានគុំគាត់ហើយដឹងថារឿងដើមមូលហេតុពីកន្លែងណាហើយច្បាស់ថាទៅអត់កើតមែនរហូតដល់ថាសុខចិត្តស្លាប់ថាម្នាក់ក៏បានដែរតែទៅអត់រួចមែនតែមកខាងទៀតក៏អត់យល់គាត់នៅតែមានអ្នកហើយក៏អត់បើកចិត្តតែយើងខ្លាចគាត់មានវិបត្តិខ្លាចគាត់នឹងគិតខុសធ្វើខុសដៃកាហាយទៅប៉ះពាល់អ្នកអត់ដឹងអីអញ្ចឹងទៅសុខចិត្តຕົកឲ្យពេលវេលាតែគិតថាបើពេលវេលាយូរពេកខែលោះខ្ញុំតស៊ូអត់រួចព្រះអង្គថ្ងៃនឹងចេញពីប៉ែតដោយសារការងារច្រើនផងតែខ្លួនឯងអាចអត់បាច់ប្រើថ្នាំមួយគេងឯងបញ្ហាអីក៏អាចនឹងដោះបានដែរហើយអត់ខ្វល់ពីអីច្រើនបានធម៌ព្រះអង្គស្ដាប់ហើយយល់
មានខ្លួនឯងជាទីពឹងហើយអាចលះបង់បានជាច្រើនអើយមានសេចក្តីក្លាហានជាងក្លាហានដើរទៅមុខទោះបីពិបាកប៉ុណ្ណាក៏ដឹងថានឹងជីវិតនេះជាបញ្ហាត្រូវតែជួបគ្រប់គ្នាទាំងសុខភាពទាំងផ្លូវចិត្តអញ្ចឹងខ្ញុំកណាចង់ជួយគេនៅអាចង់នឹងដែលកើតទុកខ្លះនឹងអបអងចង់ជួយគេតែចង់ឲ្យរក្សាទំនាក់ទំនងអត់ចង់ឲ្យទៅជាអឺឃើញគ្នាទៅគេនឹងចង់តែដូចមិនមិនបបាក់អាស្មានចិត្តគេអត់ដឹងទេចិត្តខ្លួនឯងច្បាស់តែចិត្តគេអត់ដឹងអញ្ចឹងបបាក់ឡើងនឹងព្រះអង្គសូមជួយឲ្យអាវ៉ាត់ថាតើមានវិធីណាអាចបញ្យលនឹងនិយាយឲ្យគាត់ងាយងាយឆាប់យល់បន្តិចគាត់ថាយូរបែរជាបបាក់អីរឿងតែគាត់អត់បើកចិត្តដឹងតែយូរព្រះអង្គសូមប្រគេនសំណួរប៉ុណ្ណឹងព្រះអង្គសូមអរគុណអឺកាលណាចិត្តនៅក្នុងអ្នកដតីហ្នឹងវាហួសព្រំដែនដែលយើងគ្រប់គ្រងបានហ្នឹងហើយមនុស្សយើងនៅក្នុងការកែប្រែអ្វីក៏ដោយវាត្រូវប្រកបដោយអង្គទាំងពីរដូចនិយាយមិញក៏ដូចជាឲ្យចម្លើយឲ្យថាការដែលយើងផ្ដល់អ្វីឲ្យគេវាត្រូវតាក់ទងនឹងអ្នកដតីហ្នឹងបើទទួលបើមិនបើកទេប្រៀបដូចជាក្អមកាប់ហើយខំតែភ្លៀងធ្លាក់អញ្ចឹងណាហ្នឹងហើយឥឡូវហ្នឹងហើយកន្លែងដែលយើងចង់ជំនួសគាត់ហ្នឹងអានឹងជាការកើតទុករបស់យើងមួយដែរហ្នឹងហើយហ្នឹងហើយនៅយើងនៅចង់ធ្វើចិត្តមួយទៀតអឺតាមពិតរឿងខាងក្រៅវានៅតែជារបស់ខាងក្រៅដដែលហ្នឹងហើយនៅពេលព្រះអង្គត្រាស់ដឹងមកដើរបរៀនគេនាងពំពាក៏ឈប់ខឹងឈប់អីអស់នាងពំពារាហុលទៅបួសអស់កាន់តែខឹងទៀតយកចៅអញទៅបួសទៀតបោះយកឃើញទេសម្រាប់គេជ្រះថ្លាគេសប្បាយចិត្តគេសប្បាយចិត្តតាមព្រះអង្គអស់ហើយគាត់កាន់តែខឹងឡើងព្រះអង្គថាតថាគតនឹងទៅជួយបិតាក្មេកព្រះអង្គទៅដល់អត់ទាំងបានទៅជួបផងឮតំណឹងថាព្រះអង្គទៅគេបិទទ្វារនគរអត់ឲ្យចូលឃើញទេប៉ុន្តែដល់ពេលអញ្ចឹងព្រះអង្គញញឹមយើងវាអត់ឆ្លងអាតំណឹងរួចអាចង់ទៅជួយសោះនឹងបិទទ្វារមិនឲ្យឯងចូលនេះមែនទេឆ្លងអាតំណឹងអត់រួចមែនទេទៅហើយហ្នឹងហើយវាឆ្លងបានហើយអស់បញ្ហាគាត្រូវត្រូវពេតប៉កាយយ៉ាងណាក៏ដោយមើលបានតែមនុស្សមិនត្រូវងាប់ទេមែនអត់ត្រូវហ្នឹងហើយពេតប៉កាយយ៉ាងណាក៏ដោយមើលជាដែលតែមនុស្សណាដែលមិនតន់ដល់ពេលស្លាប់ទេហ្នឹងហើយហ្នឹងហើយបាទបាទព្យាយាមយល់ពីដំណើរចិត្តរបស់យើងវិញត្រូវហ្នឹងហើយហ្នឹងហើយអត់ចង់ឲ្យគេគិតខុសហ្នឹងហ្នឹងបណ្ដាលចេញហ្នឹងស្រួលខឹងទៀតវ
វាសុទ្ធតែជាវិញ្ញាសាឥឡូវកណ្ដឹងចេះយើងបានទុនធัวខ្លះហើយណាទុករឿងគ្រប់យ៉ាងទាំងអស់ដែលមកដល់ជីវិតនេះសុទ្ធតែជាវិញ្ញាសាសុទ្ធតែជាវិញ្ញាសាសម្រាប់ជីវិតយើងទាំងអស់មេគាតាមពពុទ្ធអត់ដែលបន់ជៀសពីបញ្ហាបើអាត្មាឥឡូវឲ្យពួរម្ដែលម្ដែលឲ្យពួរថាអឺញោមទៅឲ្យសុខចម្រើនអាត្មាមិនសូវដែរឲ្យពួរអញ្ចឹងឯងស្មានថាបើទៅជួបទុកសុំឲ្យមានបញ្ញាដោះស្រាយបានពីព្រោះទៅណាក៏វាត្រូវតែជួបដែរមែនអត់ស៊ីទៅនៅឯណាក៏ដោយទៅនៅអាកៀងក៏ដោយទៅនៅអូស្ត្រាលីក៏ដោយអត់ធ្វើការអត់លហាមដូចគ្នាឥឡូវហ្នឹងហើយពីព្រោះអីប្រភពទុកនេះអានេះអបញ្ញខណ្ឌនេះយើងដឹងច្បាស់ហ៎យើងដឹងច្បាស់ចឹងទៅហ្នឹងហើយឥឡូវអាត្មាទទួលការឲ្យពួរពីញាតិញោមគ្រាន់តែជាពាក្យគួសមទេដូចញាតិញោមឲ្យពួរទេអាត្មាក៏សាធុទៅប៉ុន្តែអាត្មាមិនដែលទៅសង្ឃឹមថាសុខកើតវិខត់ឲ្យទេអត់មកអត់មកតែញាតិញោមប្រគេនអីមកបើសិនជាញាតិញោមប្រគេនឯងកុំឲ្យសមាសោធោឲ្យអាត្មាឆានមកអាត្មាសប្បាយចិត្តអូមែនណាហ្នឹងហើយហ្នឹងហើយហ្នឹងហើយតែអញ្ចឹងចប់ហើយមានអីទៀត